ដំណើររឿងនៃឈ្មោះមជ្ឈិមបូព៌ានិងឥទ្ធិពលភូមិសាស្ត្រនយោបាយប្រសិនបើយើងក្រឡេកមើលទៅផែនទីពិភពលោកយើងនឹងឃើញតំបន់មួយដែលស្ថិតនៅចំណុចប្រសពរវាងទ្វីបធំចំនួន3គឺអាស៊ីអឺរ៉ុបនិងអាហ្វ្រិកតំបន់នេះហើយដែលពិភពលោកស្គាល់ថាជាមជ្ឈិមបូព៌ាប៉ុន្តែការពិតទៅនោះឈ្មោះនេះមិនមែនជាឈ្មោះដើមរបស់មនុស្សដែលនៅក្នុងតំបន់នោះហៅខ្លួនឯងតាំងពីបុរាណកាលមកនោះទេរឿងរ៉ាវនៃឈ្មោះនេះបានចាប់ផ្ដើមឡើងយ៉ាងពិតប្រាកដនៅកំឡុងសតវត្សទី19ដែលជាយុគសម័យនៃអាណានិគមនៅពេលនោះចក្រភពអង់គ្លេសគឺជាមហាអំណាចជើងទឹកដ៏ខ្លាំងពូកែហើយពួកគេត្រូវការកំណត់ឈ្មោះតំបន់នានាឯកលើចម្ងាយពីទីក្រុងឡុងទៅកាន់ដែនដីអាណានិគមរបស់ខ្លួនសម្រាប់ជនជាតិអឺរ៉ុបតំបន់ទូគីនិងតំបន់ជុំវិញសមុទ្រមេឌីតេរ៉ាណេគឺជាបូព៌ាជិត Near East ប៉ុន្តែចំណែកឯតំបន់ចិននិងជប៉ុនដែលនៅឆ្ងាយបំផុតនោះគឺជាបូព៌ាឆ្ងាយ Far East ដូច្នេះហើយទើបតំបន់ដែលស្ថិតនៅចន្លោះកណ្ដាលនៃតំបន់ទាំងពីរនេះរាប់ចាប់ពីប្រទេសអារ៉ាប់រហូតដល់ពាក់ត្រូវបានគេប្រសិទ្ធនាមថាមជ្ឈិមបូព៌ាឬ Middle East ដែលមានន័យថាតំបន់បូព៌ាដែលនៅកណ្ដាលពាក្យនេះคล้ายជាពាក្យផ្លូវការនិងមានឥទ្ធិពលខ្លាំងបំផុតនៅក្នុងឆាកនយោបាយពិភពលោកនៅឆ្នាំ1902តាមរយៈលោក Alfred Tyler Mahan ដែលជាអ្នកយុទ្ធសាស្ត្រយោធាអាមេរិកលោកបានសរសេរអត្ថបទមួយសង្កត់ធ្ងន់ថាតំបន់មជ្ឈិមបូព៌ានេះគឺជាបេះដូងនៃយុទ្ធសាស្ត្រពិភពលោកព្រោះអ្នកណាដែលគ្រប់គ្រងតំបន់នេះបានគឺស្មើនឹងគ្រប់គ្រងច្រកផ្លូវសេដ្ឋកិច្ចនិងយោធាអឺរ៉ុបនិងអាស៊ីទាំងមូលនៅពេលដែលយើងនិយាយអំពីសមាជិកភាពនៃប្រទេសក្នុងតំបន់នេះយើងមិនអាចកំណត់ត្រឹមតែព្រំដែនដីគោកបាននោះទេព្រោះវាជាការរួមបញ្ចូលគ្នានៃវប្បធម៌និងសាសនាដ៏សម្បូរបែបបេះដូងនៃមជ្ឈិមបូព៌ាគឺជាឧបទ្វីបអារ៉ាប់ដែលប្រមូលផ្ដុំទៅដោយប្រទេសសម្បូរព្រេងដូចជាអារ៉ាប៊ីសាអូឌីតអារ៉ាប់រួមកាតា គុយវ៉ែត អូម៉ង់ បារ៉ែន និងយេម៉ែនប្រទេសទាំងនេះភាគច្រើនប្រើប្រាស់ភាសាអារ៉ាប់និងកាន់សាសនាអ៊ីស្លាមជាចម្បងទោះបីជាយ៉ាងណាក៏ដោយមជ្ឈិមបូព៌ាក៏មានមហាអំណាចដែលមិនមែនជាអារ៉ាប់ផងដែរនោះគឺប្រទេសអ៊ីរ៉ង់ដែលជាម្ចាស់នៃអរិយធម៌ពាក់ដ៏ចំណាស់និងប្រទេសទូគីដែលជាចំណុចតភ្ជាប់រវាងវប្បធម៌អឺរ៉ុបនិងអាស៊ីក្រៅពីនេះនៅមានតំបន់លេវ៉ានដែលរួមមានអ៊ីស្រាអែល ប៉ាឡេស្ទីន យ៉ូដានី លីបង់និងស៊ីរីដែលជាតំបន់ពោពេញទៅដោយប្រវត្តិសាស្ត្រសាសនាដ៏ស្មុគស្មាញនិងជាទីតាំងនៃទីក្រុងដ៏វិសុទ្ធសម្រាប់សាសនាគ្រិស្តយូដានិងអ៊ីស្លាមសូម្បីតែប្រទេសអេស៊ីបដែលស្ថិតនៅលើទ្វីបអាហ្វ្រិកក៏ត្រូវបានពិភពលោកចាត់ទុកថាជាចំណែកមិនអាចខ្វះបាននៃមជ្ឈិមបូព៌ាផងដែរព្រោះអេស៊ីបគឺជាអ្នកគ្រប់គ្រងព្រែកជីកស៊ុយអេដែលជាសរសៃឈាមពាណិជ្ជកម្មរបស់ពិភពលោកនិងជាមជ្ឈមណ្ឌលវប្បធម៌អារ៉ាប់ដ៏ធំបំផុតរួមជាមួយនឹងអ៊ីរ៉ាក់និងកោះ Cyprus ប្រទេសទាំងអស់នេះធ្វើឲ្យមជ្ឈិមបូព៌ាក្លាយទៅជាតំបន់ដែលមានឥទ្ធិពលបំផុតទាំងផ្នែកសន្តិសុខថាមពលប្រេងនិងនយោបាយសកលជារួមមជ្ឈិមបូព៌ាមិនមែនគ្រាន់តែជាឈ្មោះតំបន់ភូមិសាស្ត្រមួយនោះទេប៉ុន្តែវាគឺជានិមិត្តរូបនៃអំណាចនិងជាចំណុចប្រសពនៃអរិយធម៌របស់ពិភពលោកដែលមិនថាពេលណាក៏ដោយវានៅតែជាចំណុចកណ្ដាលនៃការចាប់អារម្មណ៍ពីគ្រប់ទិសទី